គាត់ចេះតែចង់ឲ្យនិយាយរឿងព្រំដែនឲ្យស្ដាប់ព្រំដែនទុកឲ្យរដ្ឋដោះស្រាយយើងដោះអីក៏មិនចេញលើសរដ្ឋបានត្រឹមតែជួយសម្រួលសម្រួលឲ្យយល់គ្នារដ្ឋាភិបាលឥឡូវគេកំពុងសកម្មរឿងការទូតឧទាហរណ៍យុរដ្ឋមន្ត្រីខ្មែរថ្មីថ្មីគាត់ធ្វើដំណើរទៅប្រទេសពួកអឺរ៉ុបនិងសហរដ្ឋអាមេរិកសាងប្រជាប្រិយឲ្យប្រទេសគេថាទំនាក់ទំនងមុខមាត់ក្នុងប្រទេសអឺទស្សនៈដឹកនាំខ្លួនឯងនិងទស្សនៈដឹកនាំប្រទេសដូចគ្នាទេញោមអាត្មាលើកចំណុចតូចមួយឧទាហរណ៍ថាយើងនៅភូមិជាមួយគ្នាអញ្ចឹងមានពេលខ្លះយើងសម្រេចចិត្តស្អប់នរណាម្នាក់យើងបែរមុខចេញពីនៅក្នុងមកតែនិយាយរកគឺមិនបាច់និយាយរកតែឃើញក៏មិនបាច់ឃើញចប់គ្នាត្រឹមហ្នឹងមកដូចយើងប្លុក Facebook គ្នាអញ្ចឹងមិនបាច់ឃើញអញអញមិនបាច់ឃើញឯងអញគ្មានពាក់ព័ន្ធអីឯងទេឆ្ងាយគ្នាប៉ុណ្ណារត់តែល្អប៉ុណ្ណឹងកុំបានឃើញគ្នាសោះរត់តែចម្រើនក្នុងជីវិតឯកជនអាចធ្វើចង់បានញោមប៉ុន្តែប្រទេសអត់អញ្ចឹងទេប្រទេសក្នុងប្រទេសអត់អញ្ចឹងទេលក្ខខណ្ឌនៃការរកស៊ីហើយនិងលក្ខខណ្ឌនៃសុវត្ថិភាពរបស់ប្រទេសវាជារឿងជារួចមកលោកឧទាហរណ៍ថាយើងឆ្លុះមួយថៃមានប្រទេសមួយចំនួនហ្នឹងវាឈួតវាមិនស្គាល់ខុសស្គាល់ត្រូវទេវារកស៊ីជាមួយថៃមានប្រយោជន៍ជាមួយថៃអញ្ចឹងវាកាន់ជើងថៃទាំងខុសទាំងត្រូវដូច្នេះមិនមែនយើងចង់ឈ្នះថៃហើយយើងទៅស្អប់អាប្រទេសដែលកាន់ជើងថៃនោះទេទេញោមទៅប្រតិកម្មទៅដល់រឿងឬក៏ទៅបែរមុខចេញពីប្រទេសដែលកាន់ជើងថៃនោះរឹតតែគ្រោះជាមួយយើងហ្មងទស្សនៈដឹកនាំប្រទេសគេអត់ឃើញចឹងទេគេត្រូវព្យាយាមយល់កំណត់សកលថាអូតើបើយើងឆ្លុះមួយថៃមានប្រទេសមួយចំនួននៅតែកាន់ជើងថៃទោះបីថាដឹងថាថៃវាខូចក៏ដោយណាគេត្រូវដឹងថាប្រទេសទាំងអស់នោះវាគ្មានត្រូវជាស្អីថៃទេប៉ុន្តែមកអំពីផលប្រយោជន៍នៃការរកស៊ីផលប្រយោជន៍ភូមិសាស្ត្រនយោបាយផលប្រយោជន៍នៃការរកស៊ីដូច្នេះគេគ្មានប្រារព្ធរឿងស្រឡាញ់ស្អប់អីទេគេត្រូវទៅនៅជាមួយថៃមកពីថៃហ្នឹងឲ្យប្រយោជន៍ក្នុងការរកស៊ីជាមួយគេដូច្នេះចំពោះយើងដែលឆ្លោះជាមួយថៃមិនមែននរណាមួយកាន់ជើងថៃស្រាប់តែយើងទៅស្អប់ប្រទេសនោះដែរអត់អញ្ចឹងទេអ្វីដែលយើងគួរធ្វើបំផុតនោះយើងទៅសាងលំនឹងជាមួយនឹងប្រទេសនោះឲ្យបានពាក់កណ្ដាលថៃចង់និយាយថាផ្សារជាប់តំណងយើងជាមួយគេនឹងឲ្យប្រយោជន៍បង្កើតការរកស៊ីជាមួយប្រទេសដែលកាន់ជើងថៃនោះឲ្យវាក្បែរក្បែរថៃនោះទៅបើថាថៃ 60% យើង 50% មកបើថាថៃ 70% យើង 60% ទៅបើថា50 50ដូចគ្នារត់តែល្អរត់តែល្អជាងនោះទៀតបើយើងមានប្រយោជន៍ណាមួយបង្កើតតំណងឲ្យណាស់ណាលើសទៅថៃទៅទៀតថៃទៅ50យើង70 80ព្រោះហេតុអីព្រោះយើងយល់ច្បាស់ថាប្រទេសទាំងឡាយលើលោកនេះគេអត់ប្រើគោលការណ៍ស្រឡាញ់ស្អប់ទេតែគេប្រើគោលការណ៍រត់រកគ្នាកាន់ជើងគ្នាដោយសារមានផលប្រយោជន៍យ៉ាងឧទាហរណ៍ណាឧទាហរណ៍ខ្ញុំមកវឹកហ្នឹងយើងឆ្លោះជាមួយថៃតែបើឃើញអាមេរិកដូចជាកាន់ជើងថៃផងចឹងណាឧទាហរណ៍អ្វីដែលរដ្ឋាភិបាលខ្មែរត្រូវធ្វើហ្នឹងទៅធ្វើប្រយោជន៍យ៉ាងម៉េចជាមួយអាមេរិកនោះចូលគេក៏ចូលទៅការទូតក៏ការទូតទៅលួងលោមគេខ្លះលើកជើងគេខ្លះបង្កើតប្រយោជន៍រកស៊ីគេខ្លះចូលពួកគេខ្លះសម្របគេខ្លះខាតតិចតួចដើម្បីគេខ្លះតែធ្វើយ៉ាងម៉េចកុំឲ្យអាមេរិកនឹងវាទេទៅថៃពេកឲ្យមកខ្មែរ50ថៃ50ទៅដោយអំណាចផលប្រយោជន៍នៅពេលនោះញោមទើបជាដំណោះស្រាយល្អសម្រាប់ខ្មែរខ្ញុំយល់តែហ្នឹងអត់ខ្ញុំត្រូវបែងចែកអាជីវិតឯកជនយើងប្រើអារម្មណ៍យើងប្រើគោលការណ៍ខ្លួនឯងតែម្ដងក៏បានដែរឧទាហរណ៍ខ្ញុំស្អប់ណាម្នាក់អញ្ចឹងបើកុំឃើញមុខវាល្អកុំឃើញមុខវាតែហ្មងល្អហ្មងនិយាយរកក៏មិននិយាយរកតែមុខមិនមើលផងបែរមុខមួយតលិចអញបែរមុខតកើតបែរដែរបែរមុខតកើតអញបែរមុខតលិចក៏បានឃើញគ្នាប្លុក Facebook គ្នាតែហ្មងឃើញពេលណាចង្រៃពេលនោះជួបពេលពេលណាខាតប្រយោជន៍ពេលនោះកុំបានស្គាល់គ្នាមកយកនឹងធ្វើយ៉ងក៏បានដែរពហិការគ្នាមួយជីវិតក៏បានដែរទោះបីផ្ទះជាប់គ្នាក៏ដោយពុះមានប្រយោជន៍អីផងយ៉ងតែហ្មងទៅខ្ជិលនិយាយក៏ហៅអស់ហើយហើយផលក៏អស់ហើយតែប្រទេសក្នុងប្រទេសគេអត់ធ្វើយ៉ងទេណាញោមប្រុសស្រីជាពិសេសញោមដែលខ្វះការរៀនសូត្រនេះ នៅពេលដែលប្រារព្ធស្រឡាញ់ជាតិអារម្មណ៍បារម្ភរឿងជាតិចូលរួមមតិយោបល់អីហ្នឹងយើងត្រូវទទួលស្គាល់ថាយើងមិនយល់អីទេមានពេលខ្លះស្ដាប់គេស្ដាប់ឯងអាត្មាលោកឧទាហរណ៍ណាឧទាហរណ៍បើយើងឆ្លោះជាមួយថៃមានប្រទេសមួយចំនួនវាកាន់ជើងថៃទាំងទៅតឹងទឹះឬក៏ប្រទេសមួយចំនួនដឹងថាថៃវាខុសដែរមិនជួយខ្មែរទៀតនៅស្ងៀមធ្វើមិនដឹងច្បាស់ឲ្យចែសិននៅក្នុងសហគមន៍អាស៊ានមួយគ្នាសិនញោមមិនមែនយើងនឹងទៅដើរវែករមុខថាណាគេនៅមួយថៃអញស្អប់អានោះដែរអញ្ចឹងអត់អញ្ចឹងទេអត់ប្រើគោលការណ៍ពូមីងហ្នឹងយកទៅប្រើក្នុងស្រុកទេគេត្រូវមើលទៅលើទស្សនៈមួយថាប្រទេសទាំងឡាយលោកពេលវាចាប់ដៃគ្នាទាំងខុសទាំងត្រូវយ៉ាងហើយនោះផ្អែកទៅលើគោលពីរផលប្រយោជន៍រកស៊ីនិងផលប្រយោជន៍ភូមិសាស្ត្រនយោបាយពួកសេរីគឺសេរីកុម្មុយនីសកុម្មុយនីសវាកាន់ជើងគ្នាការពារគ្នាដើម្បីសុវត្ថិភាពហើយនឹងផលប្រយោជន៍នៃការរកស៊ីដល់ពេលអញ្ចឹងឧទាហរណ៍បើយើងឆ្លោះមួយថៃយើងឃើញថាអាមេរិកទោទៅថៃណាឧទាហរណ៍ទេអាត្មាឧទាហរណ៍ទេស្ដាប់ឲ្យទាន់អ្វីដែលរដ្ឋាភិបាលខ្មែរត្រូវធ្វើត្រូវតែបង្កើតប្រយោជន៍ជាមួយអាមេរិកទោះបីចង់មិនចង់ក៏ដោយកុំឲ្យអាមេរិកហ្នឹងវាធ្ងន់ទៅថៃពេកប្រយោជន៍នៃការរកស៊ីខ្មែរនៅអាមេរិកហ្នឹងប្រហែលថៃចាញ់តិចតួចអីចឹងឬបើលើសផងរត់តឡចូលពួកគេក៏បានចោះញោមគេខ្លះក៏បានអាណប់គេខ្លះក៏បានឲ្យប្រយោជន៍ទៅគេខ្លះក៏បានរកស៊ីជាមួយគេខ្លះក៏បានជាប់កិច្ចសន្យាជាមួយគេខ្លះក៏បានត្រូវធ្វើប្រទេសទាំងអស់នោះបើមិនបានជួយខ្មែរទេសុំកុំមកច្បាច់កខ្មែរទៅនៅកណ្ដាលល្អបំផុតឬក៏មកជួយសម្រួលយើងវិញចង់ល្អបំផុតអញ្ចឹងឲ្យញោមដល់ពេលយើងច្បាំងជាមួយថៃថៃវាល្មើសដាក់កុងតឺន័រដាក់អីហ្នឹងមកអ្វីដែលរដ្ឋាភិបាលគេត្រូវធ្វើដំបូងគេដឹងថាដីវាមករត់ទៅណាទេលវងសើរើបានបើរឿងនោះវាតឹងទ្រូងជាមួយពលរដ្ឋណានិយាយអីចេញទេតែអ្វីដែលគេត្រូវធ្វើគេត្រូវធ្វើតម្លៃរបស់ប្រទេសកម្ពុជាហ្នឹងជាពិសេសផ្នែកទំនាក់ទំនងហ្នឹងឲ្យស្មើនឹងជាមួយប្រទេសថៃអញ្ចឹងបានឥឡូវមាននាំខ្មែរហ្នឹងទៅអឺរ៉ុបទៅអឺរ៉ុបផងទៅអាមេរិកនោះផងទៅប្រទេសមហាអំណាចសេរីហើយគេមិនទៅអង្គុយផឹកកាហ្វេហើយអត់បានការមកវិញអញ្ចឹងទេញោមគាត់ដឹងតែទៅអញ្ចឹងមុខទៅសាងតម្លៃខ្មែរនោះហើយទៅភ្ជាប់អីជាមួយគេនោះហើយឥឡូវយើងទៅចុះកិច្ចព្រមព្រៀងសន្តិភាពមួយអាមេរិកទៅចូលពួកគេហ្នឹងដឹងយ៉ាងម៉េចទេគេធ្វើអញ្ចឹងញោមកន្លងមកពេលមានរឿងជាមួយថៃអាត្មាឃើញគំនិតញោមមួយចំនួនហ្នឹងគាត់បែងចែកខ្មែរហ្នឹងចិននៅខាងខ្មែរឬក៏អាមេរិកនៅខាងខ្មែរគេនាំនេះចែកអញ្ចឹងចិននៅខាងថៃឬក៏នៅខាងអាមេរិកនៅខាងថៃឥឡូវខ្មែរយើងគោះទៅមួយណាចោលមួយណាចេញមកយកចេញមកលីស្រុកមកហើយចង់យ៉ងយងនិយាយមិនស្ដាប់ណាណាទេជាប្រចេះនោះគេអត់ដែរធ្វើយ៉ងទេញោមក្នុងជាពិសេសក្នុងគណៈដែលប្រទេសយើងទូជាងគេយ៉ងគេអត់ដែរតែចែកពួកអញ្ចឹងទេបើថៃវាចែកឲ្យរឿងរបស់វាវារើសយកមួយទៅលាក់មួយល្អបំផុតមានយើងបនចឹងអើល្អថៃឯងយកទៅអាមេរិកឆ្លួងចិនល្អល្អសម្រាប់អញបើមិនយ៉ងទេឯងទៅអាំងប៉ាវទៅហើយឆ្លោះជាមួយនឹងណូអែលទៅអឺអញ្ចឹងល្អសម្រាប់អញបើរឿងខ្មែរប្រទេសតូចអត់អញ្ចឹងទេថៃធ្វើយ៉ងក៏ធ្វើចោះឯងចិនផងអាមេរិកផងអាណប់គេទាំងពីរយ៉ាងហើយណាបើមិនបានឲ្យពីរគ្រឿងនឹងជួយអីទេសូមតែពីរគ្រឿងនឹងកុំជំនួយក្នុងសង្គ្រាមនោះទៅបានហើយមកជួយសម្រួលបែបចរចាវិញទៅមកជួយសេរីផ្នែកច្បាប់វិញទៅគេធ្វើអញ្ចឹងអញ្ចឹងមេដឹកនាំខ្មែរខ្ញុំតាមមើលផងណាតាមមើលយករដ្ឋមន្ត្រីផងវើយកុំតាមមើលតែរឿងឆ្លោះគ្នាលើ Facebook ណាអាត្មាឃើញពីរឿងជាក្បាលណាតាមមើលយករដ្ឋមន្ត្រីរបស់ខ្លួនឯងផងជាពិសេសអ្នកប្រឆាំងជាមួយនឹងរដ្ឋធម្មតាយើងប្រឆាំងមិនក៏ដោយតែគាត់ជាប់ជានាយករដ្ឋមន្ត្រីហើយនៅក្នុងពេលនឹងអារម្មណ៍មិនល្អជាមួយគាត់ក៏ដោយក៏ត្រូវដឹងថាបើគិតទៅតាមករណីកិច្ចរបស់ពលរដ្ឋយើងខ្លាយទៅជាពលរដ្ឋបាត់ទៅហើយហើយរដ្ឋាភិបាលនឹងជារដ្ឋាភិបាលញោមបាត់ទៅហើយទោះបីញោមមិនសប្បាយចិត្តក៏ដោយធម្មតាមានបោះឆ្នោតឲ្យបោះឆ្នោតឲ្យតែនៅក្នុងអាណត្តិនឹងម៉ោងនឹងគឺគាត់កាន់ការងារបាត់ទៅហើយដូច្នេះមានតែញោមនឹងត្រូវបំពេញកាតព្វកិច្ចពលរដ្ឋជ្រោមជ្រែងក្នុងសម័យសង្គ្រាមតាមដែលធ្វើបានមិនប្រើអារម្មណ៍សប្បាយចិត្តទេតែប្រើគំនិតវែងឆ្ងាយគិតពីវាសនាស្រុករួមគេត្រូវគិតយ៉ងពលរដ្ឋគ្រាន់បើគេត្រូវគិតយ៉ងញោមគេមិនដែលបានលេះថាអញចូលចិត្តយុរដ្ឋមន្ត្រីនឹងអញបានបោះឆ្នោតឲ្យផងបានមានរឿងឯនោះច្បាច់កអញ្ចឹងអញឆ្លៀតយកប្រឡោះទាញយកមុខចូលបើខ្ញុំមិនកាន់ការវិញ អាត្មាឃើញតែមួយឈួនស្រុកអាមេរិកនោះពីដើមនោះខ្នងព្រៃទេនឹងនៅខ្មែរទេចាត់ព្រាត់ខ្សែអណ្ដាត់មិនបានទៅនៅស្រុកកៅទៅដល់នោះលប់បណ្ដោយក្នុងគណៈស្រុកមានរឿងជាមួយថៃនេះគេមកញែកចេញជាពីរបើជាខ្ញុំណាចង់ថាដាក់អញណាអូដកអានេះដាក់អានេះពលរដ្ឋគេដែរធ្វើចង់ទេគេគិតពីសមត្ថភាពដោយរួមរបស់គ្រួសារសិនគេមិនទាន់សម្ដែងរិទ្ធរបស់ខ្លួនឯងទេក្នុងសម័យហ្នឹងទៅនៅស្រុកណាដែរតែវាភ្នងគឺវាភ្នងរហូតចរិតវាភ្នងខ្ញុំត្រូវយល់ដល់ពេលអញ្ចឹងយើងត្រូវធ្វើលំនឹងប្រទេសក្បែរខាងថៃជាពិសេសប្រទេសកាន់ជើងថៃនោះឲ្យមានទំនាក់ទំនងផលប្រយោជន៍ការទូតវប្បធម៌ភូមិសាស្ត្រឲ្យស្មើគ្នាជាមួយថៃទើបល្អបំផុតគេធ្វើអញ្ចឹងយ៉ាងរដ្ឋបាលខ្មែរលូនលូនទៅអស់ហើយអារ៉ុបក៏ទៅអារ៉ាប់ក៏ទៅអស់ហើយនោះនោះឲ្យកិច្ចការដោះស្រាយជាតិខ្ញុំតែខ្ញុំមើលមិនយល់ខ្ញុំស្មានតែបោចបន្លាតែមួយយ៉ាងបានហេតុដោះស្រាយរឿងជាតិអត់អញ្ចឹងទេមុននឹងដល់ដំណាក់កាលមួយវាមានដំណាក់កាលបន្ទាប់នឹងច្រើនណាស់វាមានដំណាក់កាលតូចហើយនឹងដំណាក់កាលធំដំណាក់កាលផ្ដើមនឹងដំណាក់កាលផ្ដាច់ព្រាត់រឿងបោចលវងនឹងដាក់កងទ័ពវាយនឹងដំណាក់កាលផ្ដាច់ព្រាត់ទេទេយោហើយផ្ដាច់ព្រាត់លើនោះគឺតឡាការចំណាត់ការរបស់តឡាការប៉ុន្តែមុនផ្ដាច់ព្រាត់មានដំណាក់កាលច្រើនណាស់រដ្ឋាភិបាលខ្មែរសប្ងៃមានចេញกระดาษចេញសារហើយនឹងដើរទៅបង្កើតតំណែងជាមួយប្រទេសដែលមានទំនោរទៅលើថៃថ្មីថ្មីនៅអាត្មាតាមដានមើលថៃអាត្មាតាមដានមើលវារហូតរដ្ឋមន្ត្រីក្រសួងការពារជាតិថៃគេចាប់ផ្ដើមប្រកាសចំហថាបើគេនិយាយចឹងបើហ៊ុនម៉ាណែតថាចឹងចុះបើមេដឹកនាំខ្មែរហ្នឹងគេទៅកន្លែងណាគេនឹងទៅកន្លែងនោះដែរគេទៅយកផុសតាំងទៅបកស្រាយបំភ្លឺប្រាប់ពួកប្រទេសអស់នោះថាខ្មែរទេដែលខូចមានពលរដ្ឋថៃមួយចំនួននឹងចូលទៅជេរថាកញ្ចៅនោះកញ្ចៅដើរតាមមិនទាន់ខ្មែរទេលើឆាកអន្តរជាតិនេះដេញតាមតែពីក្រោយគេនេះញោមត្រូវដឹងមិនមែនរឿងចៃដន្យទេការដែលយើងទៅបង្កើតតំណែងជាមួយតាណាមកខាងទៀតវាទៅរុកតំណងដែរណាព្រោះញោមត្រូវដឹងអារឿងប្រយោជន៍សាងមិត្តជាមួយប្រទេសធំធំផ្នែកការទូតនោះរឿងសំខាន់ណាប៉ុន្តែវាមិនមែនជារបស់មើលឃើញដោយរូបបានដូច្នេះមិនសូវមានណាយល់វាប៉ុន្តែវាធ្ងន់ខ្លាំងណាអញ្ចឹងយើងទៅខាងបារាំងតិចទៅឡាម៉ង់តិចទៅខាងអឺរ៉ុបផងទៅខាងអាមេរិកផងចិនក៏យើងមិនចោលដែរឃើញទេដៃមកខាងសែនកង់ម៉ាដៃមកខាងគាំទ្រប៉ុនណូអែលគេមិនដែលរើសមួយចោលមួយទេញោមជាពិសេសសម្រាប់ប្រទេសតូចដូចយើងចេះអាត្មាចង់សរុបថាអាទស្សនៈដឹកនាំប្រទេសវាអត់ដូចទស្សនៈដឹកនាំខ្លួនឯងតែម្នាក់ទេពូមីងបើមីងស្អប់ណានាទេមីងជេរវាមកឆ្អែតទៅប្លុកវាចោលទៅហើយមិនចាំបាច់ត្រូវងាកមើលវាទៀតទេនាំតែខូចអារម្មណ៍មានប្រយោជន៍អីទេអាត្មាលើឧទាហរណ៍ថាបុគ្គលខ្លះលើ Facebook នោះគាត់ធ្វើឈួតធ្វើជាហ្នឹងព្រោះកន្លងមកវាគ្មានអាណាងាកមើលគាត់គាត់លក់ផលិតផលគាត់បើកអាជីវកម្មហើយគាត់ត្រូវការតាក់ទាញមនុស្សឲ្យងាកមើលមិនថាងាកមើលក្នុងន័យអីក៏ដោយឲ្យតែងាកមើលសិនទៅគេគាត់រាប់ក្នុងបញ្ជីគាត់ទៅថាជាអតិថិជនរបស់គាត់ដូច្នេះអាជីវកម្មខ្លះហ្នឹងគេបង្កើតក្រុមមនុស្សនិយាយប៉ោឡែអាវ៉ាសែនិយាយឆ្កឹះទៅនេះតិចឆ្កឹះទៅនោះតិចដូចនាងម្នាក់ចេញនិយាយរឿងសាសនាណានិយាយរឿងមេរៀនព្រះណាវាគ្មានចង់បែងចែកខុសត្រូវឬយល់ដឹងស្អីទេប៉ុន្តែវារកកាយ៉ៅរបស់ខ្មែរឃើញវារកកាយ៉ៅឃើញថាលោកសងខ្មែរឲ្យតែណានិយាយរឿងប៉ះសាសនាគឺទៅតវ៉ាហើយបរិស័ទអ្នករៀនអភិធម្មខ្មែរហ្នឹងឲ្យតែណានិយាយរឿងសាសនានោះបខុសបខុសទៅសែទៅរវល់តវ៉ាដូចអាចតែទឹកនៅនោះច្រើនទៅច្រើនទៅណាគេមើលអត់តលឹងឃើញបានទៅចេញវីដេអូនិយាយទៅព្រះថាអញ្ចេះព្រះថាអញ្ចោះបន្ទោសខ្លះអីខ្លះហើយបើមានមនុស្សរដ្ឋប្រតិកម្មច្រើននោះរដ្ឋអរដ្ឋប្រឹងព្រោះវាចូលនៅក្នុងគោលបំណងដូច្នេះទស្សនៈដឹកនាំខ្លួនឯងខ្ញុំត្រូវរៀនសង្កេតមើលថាបើវាគ្មានប្រយោជន៍អីដល់ចំណេះដល់ចេះដឹងអីទេអាចមិនងាកមើលបរោយរឿងល្អបំផុតប្លុកវាចោលនឹងបានការស្អីទៅសែទៅបកស្រាយជាមួយវាមនុស្សចង់រកខុសរកត្រូវតែយើងត្រូវតបជាមួយទៅដើម្បីវាភ្លឺស្វាងចុះអាមនុស្សចង់ទៅឲ្យគេងាកមើលវាស្រាតខោស្រែកហៅគេឲ្យមើលគូតនោះក៏មានដែរនោះវាទៅចង់រកខុសរកត្រូវពីណាមិនចង់ ចង់ឲ្យតែញោមងាកមើលឲ្យតែបានងាកមើលខ្លាចជាបរិស័ទខ្លាចជាសាវកសាវិកាគេបាត់ហើយខ្លាចជាអតិថិជនបាត់ហើយគេដៅអញ្ចឹងដល់ពេលយកគេគាត់ទៅប្រឹងនោះហើយហើយឯងនេះក៏នាំគ្នាទាំងកងទាំងកងទៅហើយរឿងធំសូវហ៊ានទេរឿងតូចតូចរឿងគង់ហ៊ាននេះអារឿងយ៉ងយ៉ងប្រឹងខ្ញុំមកទស្សនៈដឹកនាំខ្លួនឯងមានពេលខ្លះយើងកំណត់ចឹងថាបើវារកប្រយោជន៍ចំណេញដល់ជាតិមិនបានចំណេញដល់ការរកស៊ីក៏មិនបានចំណេញដល់ចំណេះដឹងក៏មិនបានចំណេញទៅការអប់រំបដៅក្មេងក៏មិនបានអញមិនងាកមើលជារឿងល្អបំផុតហើយកុំសេឲ្យឃើញណាប្លុកវាចោលហ្មងកុំមកលិចមុខទៀតគ្មានប្រយោជន៍អីទេគេធ្វើអញ្ចឹងបានញោមយើងស្អប់ណាគិតពីតំណងហ្មងអញ្ចឹងបានបើរឿងទស្សនៈដឹកនាំប្រទេសក៏អត់ធ្វើចង់កើតទេណាញោមមកដល់ពេលឥឡូវនៅគំនុំស្អប់យួនប្រារូបរឿងវត្តសាស្ត្រឆ្លោះជាមួយថៃបើឃើញថៃនឹងគេទៅងាកទៅយួនពួកគេដឹងយើងស្អប់យួនយួនរៀងងាកទៅថៃទៅទៅឯងនាំគ្នាសម្រុកទៅស្អប់យួនអត់ទេងាប់ក៏អត់ធ្វើចង់ទេអ្វីដែលត្រូវធ្វើត្រូវធ្វើក្បត់ចិត្តប៉ុន្តែប្រោមគោលការណ៍សតិបញ្ញាកុំឲ្យយួនទៅខាងថៃយើងត្រូវមានតំណែងល្អមួយយួនកុំឃើញកុំឃើញចិនទៅថៃដែរថាអូចិនមិនត្រង់អញទេកវត្តចោលចិនអញ្ចឹងពួកចិនកាប់ដាវបច្ចេកស្មោះត្រង់ប៉ុណ្ណារត់តែផ្ដាច់តំណែងជាមួយចិនផលប្រយោជន៍ថៃកើនធំមកចិន70ចិនថៃ 70% ឯងទៅ30ដល់ដំណាក់កាលមួយចិនវាត្រូវសម្រេចចិត្តដែរបើវាត្រូវលះមួយចោលមួយបើខ្មែរទៅ30ណាណាយកខ្មែរកង់ម៉ាអីកង់ទៅអញគ្មានចូលរូបជាមួយទេអញទៅថៃហើយគេត្រូវគិតយ៉ងរឿងផលប្រយោជន៍ដូច្នេះមានព្យាយាមបង្កើតតំណែងមួយចិនព្រោះចិនជាមហាអំណាចទី2ត្រូវលិចមុខក្នុងអាស៊ីនឹងផងត្រូវស្អិតគាត់ណាស់វាសនាមើលមិនឃើញអនាគតគាត់អាចដូរចំនួនអាមេរិកផងក៏ថាបានដែរណាតែឥឡូវក៏ពណ៌ប្រឹងប្រឹសប្រឹសអាមេរិកបែងជើងរហូតអញ្ចឹងបើយើងមានតំណែងល្អមួយចិនតាំងពីដើមផងទៅវាមានប្រយោជន៍សម្រាប់យើងដែរមិនអាចចោលបានទេកូរ៉េអញ្ចឹងបើវឹកឲ្យយើងមានរឿងមួយថៃភ្លាមភ្លាមព្រោះប្រយោជន៍ផលប្រយោជន៍កូរ៉េផ្នែកប្រវត្តិសាស្ត្រផ្នែកសេដ្ឋកិច្ចហើយក្នុងភូមិសាស្ត្រតំបន់ហ្នឹងវាលើសជាមួយខ្មែរឆ្ងាយណាស់ឧទាហរណ៍ដូចជាអាត្មាលើកអំពីផ្នែកប្រវត្តិសាស្ត្រចុះនៅពេលដែលរំដោះទឹកដីកូរ៉េចេញពីការគ្រប់គ្រងរបស់កុម្មុយនីសហ្នឹងកាលហ្នឹងបកសម្ព័ន្ធលោកសេរីហ្នឹងទៅវាយរំដោះកូរ៉េចេញពីកូរ៉េខាងជើងហ្នឹងអាមេរិកបាននាំកងទ័ពថៃទៅជាមួយដែរសម្ព័ន្ធមិត្តជាមួយគ្នាកាលហ្នឹងអញ្ចឹងគេជាប់គុណត្រៃគ្នារឿងប្រយោជន៍វត្តសាស្ត្រហ្នឹងផងរឿងផលប្រយោជន៍ប្រាក់ពាន់លានរបស់គេនឹងវាច្រើនជាងខ្មែរផងរឿងភូមិសាស្ត្រនយោបាយខ្សែអាមេរិកថៃកូរ៉េហ្នឹងគឺពួកសេរីជាមួយគ្នាផងដល់ពេលគេឆ្លោះមួយខ្មែររឿងអីគេទៅកាន់ជើងខ្មែរគេរៀងទៅខាងថៃនោះហើយអ្វីដែលយើងត្រូវធ្វើហ្នឹងត្រូវពង្វាយកូរ៉េហ្នឹងឲ្យមានផលប្រយោជន៍ជាមួយខ្មែរទៅចាប់ដៃវាទាំងមិនសប្បាយចិត្តតោះរកស៊ីមួយគ្នាដែរថែមផលប្រយោជន៍កន្លែងណាដែលបងឯងទៅខ្ញុំថារឿងលបាយអនឡាញឥឡូវខ្ញុំដោះស្រាយឲ្យខ្ញុំជួយសម្រួលពលរដ្ឋកូរ៉េឲ្យខ្ញុំជួយរថយន្តថតឲ្យឥឡូវហ្នឹងខ្ញុំបានលៀងតំណឹងចាញ់ហើយឥឡូវយើងចាប់ផ្ដើមយល់ចិត្តគ្នាទៅរកស៊ីមួយគ្នាសិក្សាពីគ្នាតំណងវប្បធម៌គ្នាទៅឃើញរដ្ឋាភិបាលខ្មែរទេកូរ៉េក៏ទៅចោទថាឯងហ្នឹងអាចប្រឡាក់កូដលបែងអនឡាញប្រភពខ្មែរអាក្រក់នៅខ្មែរចំណែកឯងវិញមិនទៅខឹងកូរ៉េទេឥឡូវហ្នឹងទៅចាប់ដៃកូរ៉េខាងត្បូងយើងប្រើអារម្មណ៍ឯកជនមិនកើតបើយើងវិញគេទៅជេរថ្ងៃមុនសោះឥឡូវតែលោកលើជាមួយគេរត់ទៅប្រឹងទៅគេប្រទេសគឺអញ្ចឹងអាញោមអញ្ចឹងឯពូមីងឯងមិនសូវដឹងទេអារឿងអញ្ចឹងនោះកុំមកចេះអាត្មាធ្លាប់បដៅ3ដងហើយតដែលថាមានរឿង3យ៉ាងនោះកុំចេះស្អីបានការទេទី1រឿងកលវិធីរបស់កងទ័ពកុំមកចេះលូកវាយតាណាដកតាណាដាក់អាវុធណាប្រើអាវុធណាដេកជីបែរទៅឆ្អែតដេកទៅមិនខ្យល់អីទេរឿងពាក់ព័ន្ធកងទ័ពនេះមួយខ្ញុំកុំចេះព្រោះយើងមិនដែលរៀនយើងមិនដឹងអីទេកុំចេះយើងចេះតែរឿងវិធីជួយដល់តំណែងក៏ជួយបានទៅកងទ័ពតាណាខ្លះអីជួយអីបានណាជួយចឹងអានោះឲ្យជួយកងទ័ពកុំទៅជួយប្រាប់ថាប្រើនេះទៅដល់ណាទៀតនោះគេដឹងហើយគេគិតវាសនាស្រុកគេដឹងថាគួរតបប៉ុណ្ណាដាក់ប៉ុណ្ណាវាយខ្លាំងពេលណាវាយខ្សោយពេលណាទឹកទី1ទឹកទី2ចុះបើទឹកចុងក្រោយគេលើកមកសង្គ្រប់ឯងទៅឯងបាវាក្លាប់អស់ហើយនេះឯងបានអីទូគេឧទាហរណ៍បើខ្មែរមានយន្តហោះអើយើងមិនបាញ់ទេព្រោះយន្តហោះយើងមិនច្រើនមួយយ៉ាងយើងមិនដែលបញ្ចេញក៏ឲ្យណាដឹងយុទ្ធសាស្ត្រដែរយើងចេះសង្ស័យថាចុះបើមានលើកក្រោយថៃវាបថុយប្រឋានវាបើលេងវាយតាមផ្លូវទឹកនាំនេះវាចម្បាំងមកពាត់យកកោះកង់ខ្មែរពេលនោះយើងបានអីបាញ់មានយន្តហោះនោះឲ្យបាញ់មកគ្រាប់បែកអាធំហ្មងគេអាចនឹងគិតអញ្ចឹងតែបើគិតថាតាមជើងគោកទេគេមិនបាញ់ទេគេចំណាយឲ្យតបចាស់ចាស់អញ្ចឹងទៅ គេមិនឲ្យថៃយល់ថាយើងយ៉ាងម៉េចទេឲ្យយល់ថាយើងខ្សោយអន់ទៅល្អយ៉ាងហើយនោះក៏វាមិនហ៊ានគិតអីលើសនោះដែរវាមិនហ៊ានប្រមាថយើងលើសពីនោះឯងវាមិនដឹងយ៉ាងម៉េចមានអង្គុយអេះក្បាលមើលខ្មែរវាយប៉ុណ្ណឹងហើយឃើញប្រើអីសោះប្រើតែកំភ្លើងពីបុរាណមកកងទ័ពសល់តាមទល់ដែនចាស់ចាស់យើងក៏ប្រាប់គេថាទើបយើងមានតែប៉ុណ្ណឹងអាអញ្ចឹងឲ្យល្អអញ្ចឹងកុំចេះញោមរឿងកងទ័ពកុំចេះទី1រឿងការទូតទី2នឹងរឿងនេះរឿងដំណើរអេរិយាបថបរដ្ឋាភិបាលជាមួយទៅអ្នកទៅប្រទេសនេះក៏មិនចេះយើងចេញឡើងប្រើច្បាប់ខ្លួនឯងក្វត្តចោលចិនយកអាមេរិកក្វត្តយកអាមេរិកចោលចិនអត់អញ្ចឹងទេស៊ីបាយឆ្អែតដេកអោបគ្នាទៅកុំចេះដឹងខ្យល់ស្អីចង់នាំប្រទេសទៅឆេះទៀតខ្ញុំមិនមើលប្រវត្តិសាស្ត្រ4 5សម័យសួរក្មេងពួកទី12មើលហេតុបានសម្ដេចសីហនុធ្លាក់ពីលើបល្ល័ង្កដោយសារព្រះអង្គរេទៅរេមកនោះព្រោះបើដឹងទៅណាប្រកបលំនឹងអត់ល្អចាប់អត់បានសេរីកុម្មុយនីសសេរីកុម្មុយនីសទៅមើលទៅមកក្រាំងដួលខ្ពោកទៅបាត់លន់ណុលវិញអូដេញពួកកុម្មុយនីសអាកាំងដេញពួកកុម្មុយនីសចេញទងជាតិសក់មានផ្កាយផងទងជាតិខ្មែរនោះសក់មានផ្កាយមិនได้ចូលផងខ្ញុំមកមើលទងជាតិសម័យសាធារណរដ្ឋបង្ហើយក្រោយពួកកុម្មុយនីសវាយឡើងញាប់ខ្ទេចអស់ហើយសេរីជួយបានវាហើចោលបាត់ទៅទឹកភ្នែកទាំងអស់គ្នាអស់ឥឡូវចូលកុម្មុយនីសមកពលពតវិញអានោះខ្មៅងឹតបាទអានោះកុម្មុយនីសលើសគេបណ្ដោយលើសទាំងចិនលើសទាំងសូវៀតលើសទាំងយួនទៅទៀតក្អែកខ្មៅមកស្រុកបណ្ដោយអាលាយទៀតតែមករដ្ឋាភិបាលក្រោយនេះទេដឹកនាំអីមិនប្រកែមិនបានសពគ្រប់បណ្ដោយប៉ុន្តែរឿងឆ្វេងផងស្ដាំផងនោះគាត់បើជាមុនមុនថ្ងៃណាសេរីក៏យកកុម្មុយនីសក៏យកឯងទៅរាប់អានជាមួយសិទ្ធិពួកខ្មែរក្រហមសប្តាហ៍ថ្ងៃនេះតំណងខ្មែរយើងរដ្ឋាភិបាលខ្មែរយើងសិទ្ធិជាមួយប្រទេសគ្រប់គ្រងខ្មែរក្រហមចិនរុស្ស៊ីយួនថៃឥឡូវរដ្ឋកុម្មុយនីសសិននោះសិនលើពីក្រោយខ្មែរក្រហមហើយនោះហើយយើងទៅលោកឡើងជាមួយនឹងទាំងអស់ព្រោះមិនមែនរឿងសบายចិត្តទេមកពីរឿងជាតិរួចបើប្រឆាំងជាមួយពួកនោះក៏វត្តចោលពួកនោះបំឆេះស្រុកទៀតឡើយឃើញអត់ចុះពួកណាវិញដែលផ្ដួលសង្គមរាជនិយមនោះអាមេរិកកូរ៉េខាងយួនខាងត្បូងជាមួយថៃនេះ3គ្រឿងហ្នឹងសម្បើមណាស់ដែលផ្ដួលម្ដេចសែននោះទៅហើយយើងទៅបានរត់ចោលអាមេរិកដែរអត់ទេនៅលោកឡើងអាមេរិកទៀតមិនបានគិតរឿងវត្តសាស្ត្រទេវាសនាប្រទេសបច្ចុប្បន្នគេគិតលើអិរិយាបថបច្ចុប្បន្ននោះខ្ញុំគេមើលស្ថានភាពបច្ចុប្បន្នចឹងហើយយើងមិនចេះទេអានោះវាជ្រៅវាកលិចកលុចពិភពលោកហ្នឹងហើយដល់ពេលយើងមិនចេះយើងកុំជលូបអីទុកឲ្យរត់ទៅគេមានមន្ត្រីរបស់គេគេចាស់ទុំក្នុងរឿងហ្នឹងគេឯណាមិនចេះដល់ឯងនោះឯងងើបតែពីដេកមកចេះចង្អុលប្រទេសគោបែរមកទៅនោះគោរាប់អានេះមិនរាប់អានេះបាទដល់ផ្ដៅវាយត្រង់ជួរមកដល់ខ្យល់អីទេដេកទៅរឿងទី2មិនត្រូវរវល់ទេខ្ញុំមួយទៀតរឿងបែបបត់របស់តឡាការដាក់ខ្យល់អីទេរឿងដោះស្រាយរឿងព្រំដែននេះជឿលើក្រុមគណៈកម្មការព្រំដែនទៅគេដឹងធ្វើតាណាទៅតាណាគេដឹកខ្យល់អីវាមិនដែរណាគ្រាន់តែទៅតឡាការថ្ងៃហ្នឹងស្អែកឡើងគេឲ្យឈ្នះសេកដាស់តាមមួយផ្លេតតោះសេកដាស់យប់ហ្នឹងក្តៅក្តៅព្រឹកឡើងផ្ញើទៅគេថាបានទឹកដីដាច់ស្រេចងាយយ៉ាងណីមិនក៏វាមិនធ្វើនៅចាំដល់ណាទៀតបើវាងាយដូចឯងគិតអញ្ចឹងអាណាគេមិនព្រមធ្វើលោកព្រះអញនឹងមិនស្រឡាញ់ទឹកដីទេយ៉ាងម៉េចបើដោះស្រាយគ្រាន់តែអស់តសេកដាស់អស់មកយប់សោះស្អែកបាននេះវាកើតប្រូនចាក់ស្អីបានមិនធ្វើអញ្ចឹងឬគិតវាមិនចេញប្រាជ្ញាវាអន់គិតតែនឹងចេញឲ្យវាចេះឆ្ងល់អញ្ចឹងផងអាត្មាលើកតែរឿងកតាទូចមួយជាឧទាហរណ៍ចុះពិភពលោកសក់ថ្ងៃហើយបានគេចិត្តដោះស្រាយរឿងទឹកដីរឿងអីធំធំក្រៅប្រព័ន្ធតឡាការម៉េចដែលសារតឡាការនោះនីតិវិធីវារ៉ាំរ៉ៃហើយវាមិនធានាពីការប្រតិបត្តិនៅពេលដែលចេញអាជ្ញាមកនោះអញចេញអាជ្ញាសម្រាប់ថាអញ្ចេះដល់ពេលអានោះវាមិនព្រមវាពិបាកអញ្ចឹងសូម្បីថាអញ្ញាហៅគេចូលទៅនោះមិនបានផងតឡាការខ្លះនោះចង់កាត់ក្តីគេតើម្ចាស់គេព្រមឡើងតឡាការបើគេមិនចុះឈ្មោះចូលទៅតឡាការទេកាត់ដីមិនបានទេខ្ញុំមើល ICJ វិញចុះ ICJ ដែលខ្ញុំរំពឹងខ្លាំងណាស់នោះខ្ញុំគិតខ្ញុំយល់ខ្លះទេខ្ញុំស្គាល់នីតិវិធីវាខ្លះអត់ដើម្បីចោយតឡាការកាត់ក្តីបានចឹងហើយណា4បែបឥឡូវនិយាយតែមួយបែបចុះបើថាមកខាងទីវាផ្ដាច់ខ្លួនដកឈ្មោះចេញពីតឡាការនោះមិនបាច់ងាកមើលអញទេអើមានរឿងមួយវាក៏មិនអាចទៅធ្វើអីវាកើតដែរវាលែងតែរឿងនោះជារឿងពាក់ព័ន្ធក្តីចាស់ហើយតឡាការចេញសាលក្រលចេញសាលក្របបកស្រាយពីលើរឿងចាស់អានោះមានអំណាចអនុវត្តតែបើរឿងថ្មីអីទេគ្មានទេតែវាមិនទៅក៏អត់ហើយឃើញអត់ឃើញបាក់អត់ ដល់ពេលយ៉ងគេភិកច្រើនគេរកមហាអំណាចរកពួករកកលៈដោះស្រាយក្រៅពន្ធលាការតាមរយៈរឿងសម្ពាធសេដ្ឋកិច្ចកិច្ចព្រមព្រៀងក្រៅពន្ធលាការកិច្ចព្រមព្រៀងសន្តិភាពកិច្ចសន្យាទ្វេភាគីត្រីទ្វេគីគេរត់រនងដោយសារនងវាដោះស្រាយបានតែត្រាំនោះវាគ្រាន់បើជាងតឡាការពេលខ្លះសេដ្ឋកិច្ចឆ្នាំងបាយតំណតំណងអត្តពលកងទ័ពពួកសម្ព័ន្ធអានោះដោះស្រាយទឹកដីបានជាគេសង្វាតធ្វើវានោះណាញោមកដាស់ស្នានោះមិនរឿងអត់ប្រយោជន៍ទេបើមិនមែនមានផលឲ្យយើងស៊ីកើតភ្លាមភ្លាមឯណាយ៉ាងម៉េចមនុស្សពិបាកយល់គ្នាណាក្នុងគណៈនោះទោះបីតែស្រុកយើងវាមានស្ថានភាពយ៉ាងក៏ដោយអ្វីដែលយើងមិនអាចបដិសេធភិការនេះបាននោះគឺមានតែព្យាយាមរួមចូលគ្នាដដែលលងសบายចិត្តខ្លះមិនសบายចិត្តខ្លះនៅតែធ្វើកិច្ចដូចដើមទៅចំហដើមជួយតបជួយជួនភេសឹកគ្រប់គ្រងរដ្ឋលើកទឹកចិត្តរដ្ឋបើមិនហ៊ានប្រើពាក្យថាជឿជាក់ទេគីឡូពិបាកថាពាក្យនោះយ៉ាងបាច់ថាពាក្យនោះហើយវាលើកទឹកចិត្តអើដោះស្រាយយ៉ាងហើយជួយគ្រប់គ្រងណាចង់ពឹងរឿងអីខ្លះជួយប្រាប់មកខ្ញុំជួយក្នុងនាមពលរដ្ឋមួយដែរខ្ញុំដេកមិនសុខទេបើថាប្តឹងប្តឹងទាំងអស់គ្នាបើថាចរចាចរចាអត់អស់គ្នាបាទថ្ងៃហ្នឹងថ្ងៃហ្នឹងអស់គ្នាបើថ្ងៃស្អែកថ្ងៃស្អែកទាំងគ្នាតើរកពិធីណាផ្សេងពីហ្នឹងបើមិនជួយរឿងហ្នឹងមានដេករកចំណុចខ្សោយចាក់រុកចឹងហ៎វាមិនកើតវាមិនអាចវាគ្មានប្រកែទេវាបានតែអួតវាចាញ់គេវាអាម៉ាស់វាមិនកើតវាដេកតែថាចឹងទៅដូចខ្មោចងាប់ស្អែកឡើងបើក Facebook មកដេកថាចឹងទៀតហើយនឹងដើរប្រាប់គេខ្ញុំអ្នកស្នេហាជាតិបើគេសួររកកលាតបានធ្វើអីខ្លះហើយដើម្បីបញ្ជាក់ថាស្នេហាជាតិគ្មានទេក្រៅពីដេកថាចឹងវាមិនដែរណាគ្រាន់ថាថាស្នេហាជាតិក្មេងហិតកៅទៅចាប់ដៃវាសួរវាថាស្រឡាញ់ជាតិទេអាត្មាឧទាហរណ៍ថាកូនស្រីមានអ្នកវាដេកក្នុងបន្ទប់វាស៊ីបាយហើយបោះចានលព្រាវាចូលចានប្រោកហើយដើរបោះគូតទៅចូលក្នុងបន្ទប់ដេកលៀបកញ្ចក់វាមិនដែរជួយដាំបាយម៉ែវាស៊ីផងហើយវារស់តែអញ្ចឹងខាត់តែកញ្ចក់ដើរដល់ផ្ទះវាបដីហើយវាដើរបិទច្រមុះជាលោតម្លងហើយបើយើងទៅសួរវិញកូនឯងស្រឡាញ់ផ្ទះទេស្រឡាញ់អើឆ្លើយងាយអញ្ចឹងស្រឡាញ់វាធ្វើអីខ្លះវាធ្វើអីណៃហាជាតិស្រុកខ្មែរក៏ចឹងដែរស្រឡាញ់ជាតិរហូតប៉ិនអង្គុយតែមើលទំព័រ Facebook វាធ្វើអីវាវាដើរទៅរឿងហែកគេជាតិមួយថ្ងៃមួយថ្ងៃក្រោមស្លាកថារិះគន់ដើម្បីស្ថាបនាបើមិននិយាយការពិតមិនទៅមុខការពិតរបៀបណាការពិតរបៀបណាវិញការពិតនឹងចេញអីវិញមិនត្រូវតួចឹងផងណាយ៉ាងរឿងនីតិវិធីរបស់សាលាការនោះណាញោមកុំនេះវាដល់ពេលនឹងអាត្មាក្រន់ថាចង់ពំនាំរឿងមួយញោមបានមើលចង់យកមកប្រាប់ណាហើយលំដឹងរដ្ឋគេធ្វើអីរដ្ឋសពថ្ងៃកំពុងដើរបង្កើតតំណែងជាមួយប្រទេសអំណាចលោកសេរីនោះអឺរ៉ុបផងអាមេរិកផងហើយរឿងមួយទៀតនោះគឺរងចាំមើលថ្ងៃខាងមុខនេះប្រហែលថ្ងៃទៀតទេបាទផ្លេចថ្ងៃបាត់ទៅប្រហែលថ្ងៃមួយថ្ងៃទៀតនេះដល់ពេលដែលថៃត្រូវឡើងតុកមូលក្នុងរឿងការដោះស្រាយព្រំដែនដោយគណៈកម្មការព្រំដែនទៀតហើយហើយវាយកលេសដោះសាររឿងបោះឆ្នោតអីជាដើមនោះសពចាប់គ្រប់ហើយឥឡូវចាំមើលវាយ៉ាងម៉េចទៀតនឹងវាដោះដៃទៅដល់ណាទៀតទេណាពិបាកដែររឿងហ្នឹងតាមពិតទៅដំបងដៃអាត្មាចង់ឡាយបកស្រាយរឿងកំណត់មួយទេញោមគាត់ឆ្ងល់រឿងប្រធានបទរបស់សាលារៀនរបស់ខាងសាលាសាសនានេះគេចេញពីរឿងការបរិច្ចាគបរិច្ចាគបុត្រហើយគេភ្ជាប់ជាមួយនឹងពាក្យថាតើការលក់កូនដូរកូនក្នុងសម័យបុរាណនោះវាជាគំរូអាក្រក់អីទេប៉ុន្តែមានពាក្យថាបរិច្ចាគបុត្រផងហើយអ្នកខ្លះគាត់ឆ្ងល់រឿងប្របាទវេស្សន្តរអាត្មាមិនចង់និយាយទេប្របាទវេស្សន្តរនឹងនិយាយមកដងហើយមុននោះថានិយាយរឿងហ្នឹងទេប៉ុន្តែត្រឡប់ចាណាតាទៀតថានិយាយទៅវាយុបជ្រៅទៀតវារឿងវែងបន្តិចដោយសារឡាយយុបនឹងជ្រៅពេកយុបជ្រៅពេកតែខ្ញុំអាចសួរនាំមួយបានណាសនឥឡូវจะពាក់មួយសិនណាចាំមើលស្អែកមិនសម្រាប់ចិត្តស្ទាក់ទៅថាប្រងឡាយនិយាយរឿងហ្នឹងប៉ុន្តែនៅខាងនេះយប់រឿងជ្រៅទៅដូររឿងទៅចាំមើលស្អែកខ្ញុំចង់សួរនាំពីអីទេឲ្យសួរមកសំណួរណាខ្ញុំសួរនាំពីអីទេមានតែចង់សួរទេមិនអធិស្ឋានផងដូររឿងបាត់ហើយតែឲ្យសួរមកសំណួរសួរបាន តែឲ្យសួរ ខ្ញុំសួរបានខ្ញុំសួរបានលោកម្ចាស់ក្នុងនាមយើងជាពលរដ្ឋមួយរូបតើគួរធ្វើយ៉ាងម៉េចក្នុងពេលនេះក្រៅពីជួយស្បៀងតើអ្វីដែលអាចធ្វើបានអឺសម្រានប៉ញោមមានរឿងប្រហែលជា3ដែលញោមអាចចូលរួមបានណាឥឡូវដកមួយទៅព្រោះខ្ញុំឆ្លើយរួចហើយក្រៅពីជួយស្បៀងជួយកងទ័ពតែយើងជួយបានទៀតទី2ជួយផ្សព្វផ្សាយនៅអ្វីដែលពាក់ព័ន្ធរឿងព្រំដែនដែលរដ្ឋបានចេញផ្សាយនោះជួយផ្សាយនោះញោមកិច្ចការកប៉ិកប៉ុកគឺប៉ុណ្ណឹងធ្វើបានទេប៉ុណ្ណឹងក្រៅពីរឿងជួយស្បៀងជួយកងទ័ពនោះតាមមើលរដ្ឋឲ្យគៀកអាស្អីដែលគេប្រាថ្នាបង្ហាញតែគេផុសឲ្យគេប្រាថ្នាហើយក្រសួងការពារជាតិក្រសួងការបរទេសเพจនាយករដ្ឋមន្ត្រីเพจប្រធានព្រឹទ្ធសភាហើយនឹងគណៈកម្មការព្រំដែនរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនបើគេប្រជុំពីអីគេឲ្យតំណែងពីអីនោះផ្សាយនោះព្យាយាមផ្សាយនោះច្រើនហើយទាត់ចោលព្យាយាមលុបចោលអាស្អីដែលអត់បានប្រយោជន៍ក្នុងសង្គមខ្មែរនេះដែលវាលេចមុខខ្លាំងជួយលុបអានោះចេញព្រោះតែកាលណាយើងចេះតែរំលឹកវាមកទៅវាមិនដែលដូចអាចមិនដែលទឹកទន្លេឡើងអញ្ចឹងមិនដែលតាមភូមិអ្នកខ្លះហ្នឹងគាត់មិនចង់ឃើញអាចមិនដែលណាបើដោយសារយើងវាចេះតែបដែតមកចេះចូលរួមចេះផ្សាយចេះអីចឹងទៅវាមិនដឹងទៅណាវាស្បុកបើកមកធ្វើតែអញ្ចឹងខ្ញុំជួយទាញរឿងណាមានប្រយោជន៍របស់រដ្ឋជួយផ្សាយនោះធ្វើការទេប៉ុណ្ណឹងដល់ពេលទី2ជួយត្រៀមចិត្តទាំងរឿងលុយកាក់ថវិកាប្រសិនបើលើកទី3នេះបើកាក់ចេះរួចហើយនឹងស្ម័គ្រធ្វើតបក្នុងករណីចាំបាច់ពួកគេកំពុងកើបង្កើនថវិកាតបបង្កើនសព្វាវុធហើយនឹងបន្ថែមចំនួនកងទ័ពនេះជារឿងពិតពួកគេក៏មិនហ៊ានធានាដែរថាវាជារឿងវាយគ្នាទៀតអត់អញ្ចឹងវាធ្វើរឿងនោះហើយណាញោមត្រៀមចិត្តទៅជួយធ្វើតបធ្វើកើតទេចំពោះរឿងព្រំដែនខ្ញុំធ្វើបានតែប៉ុណ្ណឹងអាត្មាក៏ធ្វើបានតែប៉ុណ្ណឹងដែរគេថាលើសញោមចុះអត់ទេធ្វើបានតែប៉ុណ្ណឹងដែរនោះកន្លងមកធ្វើប៉ុណ្ណឹងមកដល់ឥឡូវធ្វើតែប៉ុណ្ណឹងក៏រឿងរវើលបន្តិចរឿងជួយជនពិសឹកអីលែងបានធ្វើហើយអស់ស្បៀងហើយជួយកងទ័ពជួយដែរតែដកឃ្លាជួយលុយម្លងម្លងខ្ញុំមានអីចង់សួរទេខ្ញុំមានអីចង់សួរនេះអត់ទាន់វិដេកណាអាត្មាឡាយរឿងយប់តិចរំលឹកញោមចេះរឿងក្នុងបណ្ដាញសង្គម Facebook មានពេលខ្លះគេគ្រាន់ហៅញោមងាកមើលទេខ្ញុំត្រូវដឹងអាត្មាលើកឧទាហរណ៍មីងម្នាក់ដែលគាត់ឡាយនិយាយពាក្យព្រះណាពីមចងពីស្អីស្អីឥឡូវគេចេញវីដេអូឌឺដងឬក៏លក់លើយមកឃើញលោកទៅក្តៅក្រហាយគាត់ហើយទៅសៀអើយគាត់ទៅរវល់អីគាត់នេះមើលមើល page របស់គាត់មកពីដើមគ្នាគាត់និយាយតែយ៉ងតែគ្មានណាងាកមើលទេទៅវងដៃគេត្រូវមកងាកមើលសិនបន្ទាប់មកគេរកប្រយោជន៍ពីការងាកមើលនោះតាមរយៈអាជីវកម្មឬក៏ការយកការចូលមើលយកលុយរកកាក់ក្នុងបណ្ដាញសង្គមអីចឹងទេគាត់អោយតែយើងងាកមើលគាត់នោះគាត់ទៅខ្វល់ខុសត្រូវគាត់គាត់ដឹងខ្យល់អីគាត់ពាក់តែអាវពាក់មិនត្រូវប៉ុណ្ណឹងដល់ពេលចឹងក៏គ្រាន់តែចង់ឲ្យយើងងាកមើលទេចង់ឲ្យទុកដូចសម្រាមនោះខ្ញុំទៅរវល់អីទៅតបថាម៉េចបើមនុស្សចង់រកខុសរកត្រូវពិតប្រាកដវាមិនដែលវែងយូរចឹងទេហើយវាគ្មានការផ្កើនអីទេមនុស្សគាត់ស្ដាប់គេឧទាហរណ៍យើងវែងកំណត់អីមួយចឹងយើងចង់រកខុសរកត្រូវដែរគ្រាន់តែវែងវែងដល់ពេលវែងវែងទៅមានគេទឿនច្រើនអីទៅមើលទៅជុំអីចេះអញកំណត់អញខុសទៅដឹងបានជានេះក៏តវ៉ាគ្នាជជែកគ្នាចឹងទៅក៏វាបាត់ទៅដោយសារវាមិនចង់វែងទេចង់រកខុសរកត្រូវមែនប៉ុន្តែវាយល់ខុសហើយចុះបើសិនគេទឿនឲ្យរត់តអនេះបើបានគេជេរផងរត់អប្រហែលអានងផលប្រយោជន៍ផ្សេងឲ្យគ្នាដឹងដេករនឹកធ្វើម៉េចមនុស្សក្នុងសង្គមខ្មែរអ្នកខ្លះគាត់គិតពីរឿងថ្លៃថ្នូរដែរពេលដែលគាត់ត្រូវការគេងាយមើលអញ្ចឹងគាត់រកវិធីថ្លៃថ្នូរគាត់និយាយគាត់បញ្យល់គាត់ឃោសនាតំណែងដោយវិធីថ្លៃថ្នូរដើមពីមិនល្បីរហូតដល់ល្បីមានអ្នកគ្រប់គ្រងអ្នកចូលរួមណាហៅអាយដល់ហ្នឹងប៉ុន្តែវិធីថ្លៃថ្នូរណាគិតពីសិលធម៌សង្គមគិតពីវិជ្ជាធម៌ការនិយាយស្ដីគិតពីរឿងការអប់រំក្មេងយ៉ាងដែរមិនចេះតែប្រដេប្រដាស់ទេខ្លាចពីពលខ្លាចពីប៉ះអញ្ចឹងបើខ្លះវាអត់យ៉ងទេវាកើតតែពីពោះម៉ែមកវាដឹងខ្យល់អីវាគ្នាឃ្លានតែលុយឃ្លានតែបាយឃ្លានតែទឹកតែដែរគិតរឿងប្រយោជន៍អីរួមអីប៉ះពាល់អីអត់ទេហើយចេះតែដើរសាកវិធីណាដែលខ្មែរងាកមើលណាវិធីត្រឹមត្រូវណាខ្មែរងាកមើលពួកអាត្រឹមត្រូវវាច្រើនអញ្ចឹងមានវិធីឈួតឈួត ទៅឃើញខួតខួតខ្មែរចូលចិត្តដែរតាមដេកលក់ទេអញមិញហ្នឹងទៀតចេញមកទៀតចង់ឲ្យដេកលក់ហ្នឹងក៏មើលវាប្លុកវាចោលទៅក៏បញ្ចប់ហើយមនុស្សទៅហៅគេ3ដងហើយណាងាកមើលវាដេកបាត់ហើយទៅវាឯងចេះងាកមើលមនុស្សណាដេកលក់មិនចេះចេញមកទៀតវាចង់អាត្មាទ្រាំរឿងយ៉ាងចង់មិនទៅបកស្រាយអីទេខ្ញុំសួរនាំបានណារឿងយ៉ាងចឹងក៏បំភ្លេចវាមករឿងប្តីប្រពន្ធគេលេងគ្នាក៏យកមកឯងដែលឆ្ងល់រឿងប្តីប្រពន្ធលេងគ្នាខ្លះគេផ្សាយខ្លះក៏អត់ដែរបើសិនតែយកមកផ្សាយវាប្រហែលអ្នកដែរលេងគ្នាខ្ញុំសួរមិញមិញនឹងពេញមិញណាដែលមិនលេងគ្នាគេដើរតាមអ្នកឯងស្អិតលេងប្តីហ្នឹងសួរមើលមិនជួយផ្សាយរឿងគាត់ផងបើអង្គុយតែផ្សាយផ្សាយអស់អាស្រុកខ្មែរហ្នឹងលេងគ្នាយកគ្នាវាសឹងធម្មតាទៅហើយឥឡូវនេះហើយចេះយកមកអូយទៅសិក្សាដើមតងរបស់គេអាគេប្រាប់ឲ្យថាខ្ញុំបែកគ្នាហ្នឹងគ្មានបញ្ហាទេបងប្អូនដោយសារយើងអស់និស័យរឿងវាអាចមានដែរប៉ុន្តែគ្រួសារគេរក្សាសិលធម៌សង្គមគេគិតទៅយោគ្នានឹងគ្នាអញ្ចឹងគេគួរនិយាយអញ្ចឹងទៅដើម្បីកុំឲ្យបងប្អូនឆ្ងល់ណាកុំឲ្យសាច់ញាតិសងខាងសូននាំពេកគេក៏ប្រាប់ទៅថាខ្ញុំបែកបាក់គ្នាហើយគ្មានបញ្ហាទេថាអស់និស័យគ្នាទេអាគេខំសម្រួលប៉ុណ្ណឹងហើយនោះឯងយកទៅស្មានរៀងៗខ្លួនប្រហែលជាចុចចុចចុចចំណុចទី1ចំណុចទី2ដូចធ្វើអាស័យមិនអញ្ចឹងអាចគ្រើតគ្រើតឃើញបានហៅមកសួរដាក់ខ្នោះសួរម្ដងមួយម្ដងមួយដាក់ខ្នោះឆ្លើយត្រូវដាក់ខ្នោះវាយខ្នោះសម្រងជួយរឿងគ្រួសារខ្ញុំធ្វើមិនឯងចេះមកឆ្លើយអញ្ចឹងចុះពុកម៉ែបងប្អូនគេសាច់ញាតិគេគិតល្មិចបើវាធ្វើនិខេបបទសារណាលើប្រធានបទនឹងគ្រប់តែគ្នានេះខ្លះទៅភាសារឿងគ្រួសារគេលេងគ្នានេះសិតសង្ឃថាសេមកសេឲ្យមកអស់ចិត្តឯកសារយោងទៀតការងារស្អីវាអើយហ្នឹងបានហៅមកទល់មុខតឡាការមកធ្វើសាក់សីមកឆ្លើយបើរឿងរដ្ឋវេនីគេមិនឲ្យមានសាក់សីទេតរឿងព្រំតាន់អូធបើណាវាយតបគ្នាគេឲ្យមានសាក់សីតែរឿងរដ្ឋវេនីរឿងលេងលះទេគេឲ្យមានសាក់សីបើថាឲ្យមានសាក់សីវាហៅវាមើលមើលមើលធ្វើសាក់សីតិចមើលហើយមកគេលេងគ្នាប្រុសត្រូវឬក៏ស្រីត្រូវឆ្លើយមកឆ្លើយត្រូវដែកឆក់នេះឆ្លើយពឹសស្ដាដោយ Facebook ហ្នឹងមកមានឯកសារយោងផងថ្ងៃខែបានឃើញចេះហ่ะថ្វាយអ្នកលេងគ្នាក្នុងពេញនេះដើរទៅដល់ទាហានប៉ះតាណាក៏មានតែមេម៉ាយលេងគ្នាមិនសួរបាទគាត់គេផ្សាយចុកខ្មែរយើងចង់ចង់ហើយយោមខ្លាំងគាត់ផ្ញើឲ្យមើលទៀតដូចថាខ្លាចយើងមិនឃើញហ្នឹងពីគុណមើលនេះរឿងអើយញោមញោមចិត្តបានមែនអាត្មាណាក៏ល្ងងចេះលេង Facebook បើកវាមិនចំហ្នឹងបើមិនចូលចិត្តទុកដាក់ចាំឲ្យបន្ទូលពិតទៀតអញ្ចឹងជួយបំបត្តិរឿងនឹងចោលផងខ្ញុំកុំលិចវាខ្ញុំត្រូវរៀនគិតចេះរឿងណាដែលមិនពាក់ព័ន្ធផលប្រយោជន៍រួមមានប្រយោជន៍ដល់ការរកស៊ីមានប្រយោជន៍ដល់ការបដោះបដាលមានប្រយោជន៍ដល់ការចម្រើនចិត្តសบายចិត្តបាច់ឃើញវាទេហើយកុំឲ្យវាចេញមុខ report វាខ្លះលុបវាចោលខ្លះបិទចោលខ្លះណានា share ច្រើនអីច្រើនពមៀនវាខ្លះទៅកុំជូនមកពេកខ្ញុំធ្វើយ៉ាងគ្រប់តែគ្នាទៅក៏បញ្ចប់ឯងស្រុកយើងនោះវាលិចតែរឿងល្អល្អមករឿងឯកសាររឿងព័ត៌មានរឿងអានអីចំណេញយើងមើលតែអញ្ចឹងឃើញតែអញ្ចឹងទៅក៏បញ្ចាស់ទុំដែរនិយាយលេងទៅចុះខ្ញុំឆ្ងល់ហើយខ្ញុំខ្លះគឺចិត្តចូលមើល story អញ្ចឹងតាំងខ្ញុំមិនឆ្ងល់ហេតុអីបានស្មាចិត្តតាំងថាស្អីដែលពាក់ព័ន្ធរឿងតបរឿងប្រយុទ្ធរឿងស្អីស្អីអញ្ចឹងណាពួកវាធុញអារឿងអញ្ចឹងស្អប់អារឿងអញ្ចឹងអាត្មាមិនចូលចិត្តតឡឹងរឿងអីសោកសៅទេរឿងទុនជ្រាយរឿងសោកសៅអញ្ចឹងមិនមែនតែយើងអស់សោកអស់សៅប៉ុន្តែមិនចូលចិត្តតឡឹងវាព្រោះសលឹងអានោះឲ្យវាស្មុកចិត្តយើងវាដេកវាអង្គុយវាកត្រេងកត្រោនវាតុនតុនវាអាមិនដឹងទេរយំតិចរនិយាយម្នាក់ឯងតិចមើលនឹងយូរយូរដូច្នេះអត់ចិត្តមើលអញ្ចឹងទេសលឹងអាណាដែលវារៀងរឹងរឹងទៅចិត្តយើងក៏រឹងតាមនោះដែរតលេមើលណមើលអន្តរជាតិអស់មើលអីចឹងទៅល្អខ្ញុំកុំសូវសលឹងវាពេលរឿងអត់បានការ ដងឡងទៅចិត្តយើងទុនជ្រាយដែរណាតាមរយៈការមើលហ្នឹងមើលកងទ័ពយើងពីមុនច្បាំងទៅសាក់សពគាត់ស្លាប់អានេះអាមើលញឹកញឹកញយហ្នឹងក៏បាក់ទឹកចិត្តដែរញោមមានអីសួរទេអាត្មាឡាយរៀងយប់ជ្រៅតិចថាឡាយប្រធានបទនោះទេរឿងព្រះវេស្សន្តរបើមិនដូចរឿងយើងឃើញទេអ្នកខ្លះទៅវិតម្លៃរឿងព្រះវេស្សន្តរហ្នឹងមានសមានខ្មៅព្រះអង្គវិជ្ជមានត្រង់នេះអវិជ្ជមានត្រង់នេះចេះហ่ะផែព្រះអំពេញបារមីដើម្បីប្រយោជន៍មនុស្សជាតិបើហើយក្រោយមានអវិជ្ជមាននិងវិជ្ជមានកន្លែងហ្នឹងចេះតែបកស្រាយព្រះវេស្សន្តរព្រះអង្គដាក់គោលដៅរួមមួយមកដូចយើងទេការតាំងបារមីដើម្បីជាពុទ្ធដើម្បីប្រយោជន៍សាធារណៈហើយដំណើរផ្លូវហ្នឹងត្រូវធ្វើអីខ្លះហ្នឹងក៏ដើម្បីប្រយោជន៍សាធារណៈដែរវាគ្មានរឿងអាត្មានិយមក្នុងខ្លួនទេវាខំពីឪពុកម្នាក់យកកូនទៅដូរដើម្បីបានស្រាផឹកយកកូនទៅលក់ឲ្យគេយកស្រាផឹកយកស្រូវវា3ល្អីហ្នឹងវាដូចគ្នាពីណាមកយើងទៅឃើញរឿងនេះទៀតរឿងប្រឡោមលោកពីដើមយកមនុស្សទៅលក់ដូរបាយដូរកដូរគោមួយក្បាលយកកូនស្រីគេហ្នឹងដូរមាសក្នុងរឿងប្រឡោមលោកខ្មែរណាវាទៅដូចពីវេស្សន្តរឯណាវេស្សន្តរហ្នឹងឲ្យកូនទៅនោះដោយសារពីដើមនោះវណ្ណៈចន្ទៀលឬក៏វណ្ណៈទាសករមកពួកហ្នឹងគេទុកមនុស្សម្នាក់ដូចកម្លាំងពលកម្មដូចគោក្របីអញ្ចឹងណាប៉ុន្តែគេមិនយកទៅធ្វើគោក្របីគេយកទៅបុកអង្គបុកស្រូវយកទៅដាំបាយយកទៅធ្វើស្រែគេចាត់ទុកថាម៉ាស៊ីនមនុស្សម្នាក់ដូចម៉ាស៊ីនមួយគ្រឿងអញ្ចឹងបើសិនបើខ្លាយជារបស់គេហ្នឹងកើតជាអ្នកបម្រើគេដាំបាយដាំទឹករកទ្រព្យឲ្យគេហើយបើកើតកូនកើតចៅមកកូនចៅនោះក៏ជាអ្នកបម្រើគេតទៀតគេមានវណ្ណៈហ្នឹងគេយកមនុស្សជាកម្លាំងពលកម្មទុកដូចជាទ្រព្យមួយសម័យមុនដូច្នេះការឲ្យមនុស្សម្នាក់ដូចឲ្យដូចឲ្យកម្លាំងម៉ាស៊ីនជាទៀនមួយអញ្ចឹងពីដើមវាធ្វើអញ្ចឹងអញ្ចឹងក៏មានការបរិច្ចាគកូនឲ្យតាជញ្ជក់ហ្នឹងដោយតាជញ្ជក់ប្រាប់ថាគាត់ចាស់ហើយមានណាដាំបាយមើលថែទេត្រូវការអ្នកបម្រើហើយព្រះអង្គនេះក៏ត្រូវការបំពេញទានឲ្យម៉ត់ឲ្យដល់កម្រិតមួយថាណានាធ្វើមិនបានខ្លួនត្រូវធ្វើបានព្រោះវាធំគោលដៅវាធំណាក៏លះបត់នោះទៅប៉ុន្តែក៏សួរចិត្តដែរតើភរិយានិងកូននោះព្រមជួយបំពេញការកធម៌នឹងដែរទេសួរចិត្តណាពីអ្នកនោះគេក៏បានប្រាប់ខាងដើមដែរគេដូចប្រពន្ធបាទវេស្សន្តរអញ្ចឹងដើរតួជាកន្សែងសារពេចថាបើប្តីឲ្យធ្វើអីក៏ព្រមដែរដើម្បីអីដើម្បីការបំរេចគោលបំណងរបស់ប្តីខ្លាចជាប្រពន្ធណាគេក៏ពេញចិត្តចូលរួមរងនឹងដែរវាដូចជាប្តីប្រពន្ធមកគ្រួសារហ្នឹងនៅឆ្ងាយនោះទេប៉ាន់ដឹងថានោះនៅជើងភ្នំមួយនោះយប់ស្អែកខាងស្អែកហ្នឹងដីបាក់ភ្នំមកសកត់អ្នកស្រុកអ្នកស្រុកកំពុងដេកលក់អ្នកណាដឹងទេអញ្ចឹងក៏ខំប្រឹងរត់រះធ្វើដំណើរពីចម្ងាយទៅដើម្បីទៅប្រាប់អ្នកស្រុកឲ្យរត់ចេញពីទៅនោះមកកុំឲ្យភ្នំសកត់អាណិតណារំដោះពួកនោះចេញទៅរំដោះពួកនោះចេញបើដំណើរផ្លូវវាអស់ស្បៀងទេក៏ដាក់ប្រពន្ធកូនឲ្យធ្វើកាជះគេតាមផ្លូវទៅដូរយកលុយធ្វើដំណើរតទៀតព្រះវេស្សន្តរក៏យ៉ងដែរដើម្បីខ្លាយជាប្រពន្ធជួយសពសត្វហ្នឹងវាត្រូវបំពេញកតិកាខ្លាយជាប្រពន្ធបានតលះនៅទៀនដែលគេមិនអាចធ្វើបានមានប្រពន្ធមានកូនតែសត្វលោកណាក៏មិនអាចធ្វើបានដែរចិត្តស្រឡាញ់ខ្លាំងពេកធ្វើមិនបានទេព្រះអង្គត្រូវតែធ្វើបានក្នុងនាមជាប្រពន្ធប៉ុន្តែត្រឡប់មកជួយវិញដដែលទេដូចយើងផ្ញើកូនប្រពន្ធឲ្យធ្វើការគេមួយរយៈយ៉ាងហើយទៅជួយខាងនងបានក៏ត្រឡប់មកយកវិញអញ្ចឹងណានៅពេលដែលព្រះអង្គត្រាស់ដឹងព្រះអង្គក៏បានជ្រងនៅរាហុលកុមារហើយនឹងព្រះនាងសិរិមហាមយាអីមិនមែនមកទោះព្រះនាងដែលជាភរិយានោះឲ្យបានត្រាស់ដឹងជាព្រះអរហន្តដូចគ្នារួចចាក់ទុកអស់ទៅជួយទាំងអស់សម្រាប់គោលបំណងហើយណាត្រឡប់មកយកវិញអស់គ្មានរឿងអាត្មានិយមសុបិមិនខ្សែសក់នឹងរឿងនោះទេនិយមជារឿងបេសកកម្មនៃមហាបរោះដែលពួកអស់ទាំងយើងនេះសូម្បីតែដាក់ចិត្តគិតកុំហ៊ានដោយសារពិបាកពេកកម្រិតចិត្តយើងទៅទៀបឧទាហរណ៍ថាបរិច្ចាគ4 5ម៉ឺនលុយខ្មែរអញ្ចឹងដើម្បីធ្វើទានបានតែបើថាត្រឹម100ដុល្លារឬគិតច្រើនដែរមិនកើតទេអ្នកខ្លះគេថា100ដុល្លារដល់200ដល់100,000ដុល្លារដល់គេធ្វើបានចុះបើលក់ផ្ទះមួយទេមិនកើតទេខ្លះកុំថាផ្ទះមួយផ្ទះ10ក៏ដោយបីរិចបលាំងក៏ធ្វើបានដែរខ្លះអត់ប៉ុណ្ណឹងខ្ញុំឲ្យបលាំងមួយទៀតបើនរណាមួយឈឺចាប់អីត្រូវការដៃជើងនេះបើយកសាច់ខ្ញុំខ្ញុំឲ្យតែឯងជឿចោះខ្ញុំអាណិតណាបូជាសាច់ក៏មានដែរខ្វេះភ្នែកឲ្យក៏បារម្ភដែរចិត្តគេវាឡើងដល់កម្រិតអញ្ចឹងហើយកម្រិតប្រវេសន្តរនោះលះអាស័យដែលស្រឡាញ់ផុតក៏ធ្វើបានដែរ ហើយយើងបរិសសាមញ្ញយើងមិនយល់ក្នុងទេផឹកតាស្រាអោប្រពន្ធអញ្ចឹងទៅដល់ពេលស្រឡាញ់កូនស្រឡាញ់ប្រពន្ធបែបឧបាទានរបស់សត្វណាដល់ពេលឃើញរូបបាទវេសន្តរបងមិនមែនវេសន្តរទេវេសន្តរឈួតទេអីលះប្រពន្ធលះកូនមនុស្សប្រុសឯណាទៅធ្វើចង់ត្រូវស្រឡាញ់គ្រួសារស្ដាប់មើលទៅវាតំណងដែរឯនហត់ស្រឡាញ់គ្រួសារឯនេះស្រឡាញ់គ្រួសារអញ្ចឹងវាក៏គ្រាន់បើយើងវេសន្តរបាត់ទៅណាវាល្ងងអញ្ចឹងចេះបកស្រាយឃើញសាលាចេញប្រធានបទហ្នឹងសម័យដល់អ្នកទៅសេសេថាម៉េចកំណែមានញោមគាត់ឆ្ងល់រឿងហ្នឹងតែអាត្មាឡាយយប់ជ្រៅទៅបានចេះពឹសស្ដាយស្ដាប់ចង់ទៅពាក្យស្ដាប់តែវាហួសមកចាំមើលពេលក្រោយទៀតម្ដងពោញោមខ្ញុំជាញោមពៅញោមសៃឡាត់ញោមប្រហែលអ្នកទៀតសម្រាប់ញោមអាត្មាបិទឡាយទៅហ្នឹងចាំមើលស្អែកថ្ងៃនេះចេញពីរៀនម៉ោង3យប់ហើយរៀនអនឡាញរៀនចិត្តវិទ្យាខ្ញុំជាចិត្តវិទ្យាអប់រំរៀនរៀនសហវិធម្មឥន្ទ្រីឥន្ទ្រីយារម្មណ៍ប្រស្ចសារម្មណ៍ចក្ខន្ទ្រីសោតិន្ទ្រីឃានន្ទ្រីជីវហិន្ទ្រីកាយន្ទ្រីចេញមកសិលអភិធម្មនេះគ្រូវៃសិនបានពោញោមប៉ុណ្ណឹងចាស់ចាំមើលពីក្រោយទៀត។